ក្នុងទីផ្សារបងប្អូនអរគុណមកកែវីដេអូថ្មីប៉ុនឈុំមួយទៀតហ្នឹងយ៉ាងនេះញោមមានវីដេអូចេញថ្មីមកចែករំលែកដល់បងប្អូនអរគ្នារបៀបដាក់ប្លឺនៅក្នុងវីដេអូឬក៏រូបភាពហ្នឹងឯងឲ្យញោមធ្វើនៅលើកុំព្យូទ័រដោយសារឥឡូវបច្ចុប្បន្នគឺ CapCut គាត់ update ថ្មីយពីមុនគឺយើងអាច ដាក់ពលើនឹងបតុកបតុកនៅលើវីដេអូឬក៏រូបភាពអីយើងអាចដាក់ទៅវាបាំងមុខអញ្ចឹងវាពលើតិចតិចអញ្ចឹងទៅតែឥឡូវគឺអត់ទេកັບខាប់អាប់ដេតថ្មីលូត្រាតែយើងដាក់ពលើហ្នឹងនៅក្នុងវីដេអូឬក៏រូបភាពតែម្ដងហ្នឹងអញ្ចឹងខ្ញុំជឿថាមានបងប្អូនខ្លះគឺគាត់ឆ្ងល់ហើយគាត់រើកន្លែងដាក់ឃើញនេះខ្ញុំដងគោគោវ៉ើដែរពីមុនតែថាយើងធ្លាប់ដាក់បតុកលើគ្នាអញ្ចឹងតែឥឡូវគឺវាអាប់ដេតទេហ្នឹងអញ្ចឹងចង់នឹងថាខ្ញុំធ្វើមិនឯឥឡូវយើងទៅ ក្នុងឡានខ្ញុំធ្វើមិនឥឡូវយើងចូលមកកាន់កម្មវិធី CapCut តែម្ដងមកអូខេបន្ទាប់មកយើងយកពាក្យញូបច្ចេកហ្នឹងហើយហើយឥឡូវខ្ញុំធ្វើគេយកវីដេអូនេះមកដាក់សិនអូខេយើងធ្វើការចកស្ញើបោកដើម្បីឲ្យវាធ្លាក់មកគុមយ៉ាងហ្នឹងអញ្ចឹងខ្ញុំធ្វើការដោតធំហុំវីដេអូសិនអូខេអញ្ចឹងខ្ញុំយកវីដេអូអត់ដែរមកយើងដាក់ទាញវាធ្លាក់មកគុមមកគឺយើងបានពីរអញ្ចឹងយើងធ្វើការ điên yeah. wow. an video mà chúng tinha video khang khôi này chúng select layer view mà chúng អាច tin ca đó bạn bè ơi bởi sẽ chúng oft select layer view thì chúng tin việc ca thế ok lâu a ni គឺ video thông thường á chẳng chẳng đâm bài ឲ្យ blur ban គឺ chúng thâu chọi trong layer video đai chúng chong view blur năng như chẳng video này គឺ chi video trong khang khôi background hay ở khang lơ này គឺ chi video đai trong khang lơ chẳng ຍອດឲ្យ view blur thế chúng ឲ្យ blur a background này អញ្ចឹងបងប្អូនខ្ញុំចុញមកកន្លែង effect មកអូខេបន្តមកបងប្អូនចុច pixel land នេះអូខេហើយបងប្អូនអរនេះចុច pixel blur នេះ blur នេះបងប្អូននេះពីមុនយើងស្លេចចេះបងប្អូននេះយើងស្លេចមកយើងយើងអាចទាញដាក់អញ្ចឹងបានប៉ុន្តែឥឡូវគឺអត់ទេយើងយើងធ្វើអញ្ចឹងលេងបានទេយើងត្រូវតែចាប់ video ឲ្យជាប់យើងយកមកដាក់នៅលើ វីដេអូដែលយើងចង់ប្លឺអញ្ចឹងយើងធ្វើការលុបសិនមកអញ្ចឹងវាអត់ឲ្យទេងៃបន្តមកយើងធ្វើការចុចវាជួមមកបន្តមកបងប្អូនរបស់ខ្ញុំចុចមកដាក់នៅលើវីដេអូហ្នឹងមកអូខេគឺវាសេឡេកអូតូឲ្យយើងហ្នឹងគឺប្លឺបេកក្រោនតែម្ដងបើស្អីយើងចង់ឲ្យវាប្លឺតិចតិចឬក៏ប្លឺខ្លាំងបងប្អូននឹងចុចកន្លែងនេះមកឃើញទេអញ្ចឹងគឺយើងអាចត្រេតាមនឹងបាននេះបើស្អីយើងចង់មកខ្លាំងយើងដាក់មកកော့មកបើស្អីយើងចង់ដាក់ប្លឺតិចតិច ជឹងដាក់ទៅប៉ុណ្ណឹងមកបានហើយអញ្ចឹងបងប្អូននារីចង់ឲ្យវាបាត់ផ្ទ្លើបងប្អូនរបស់អ្នកខនត្រូល Z ក៏បានឬក៏បងប្អូនរបស់អ្នកដាក់ទៅនេះមកចំណុច0មកគឺវាបាត់ផ្ទ្លើហើយហ្នឹងហើយអញ្ចឹងយើងដាក់ផ្ទ្លើប៉ុណ្្នេះវិញមកអញ្ចឹងយើងទៅទូទាត់បានវីដេអូផ្ទ្លើបេកក្រោនមួយឯងហ្នឹងហើយអញ្ចឹងបងប្អូនរបស់អ្នកចង់ដាក់ឲ្យផ្សេងដាក់ទៅអានេះប្រតែថ្ងៃហ្នឹងគឺខ្ញុំមកប្រៀនបងប្អូនរបស់អ្នករបៀបដាក់ផ្ទ្លើបេកក្រោននៅក្នុងកម្មវិធី CapCut ទេ นឹងឯអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនអើយសង្ឃឹមថាបងប្អូនអត់នឹងចូលចិត្តវីដេអូមួយនេះហើយបើសិនណាមានចម្ងល់ឯងអាចខមមិននៅខំខមវីដេអូខ្ញុំបានហ្នឹងឯងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ